ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងស៊ីមស៊ីតាមសង្គម YouTube ជាទីក្រុមនឹងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានព័ត៌មានមួយដែលមានចំណងជើងថាបងប្អូនសូមជម្រាបជាដំណឹងទាំងនេះគឺជាឯកសារសំខាន់ដែលត្រូវដាក់តាមខ្លួនជៀសវាងការផាកពិន័យបាទមុននឹងចូលដល់ខ្លឹមសារនៃអត្ថបទព័ត៌មានសូមពុកម៉ែបងប្អូនជួយចុចSubscribe ដើម្បីទទួលបានព័ត៌មានថ្មីៗព្រឹត្តិបត្តិចរាចរណ៍មានការចាប់រំនិងភាពផ្អើលជាខ្លាំងដោយការពិគ្រោះមិនសមមិញនេះទៅទៅក្នុងខ្លឹមសារសេចក្តីជូនដំណឹងរបស់អគ្គស្នងការដ្ឋាននគរបាលជាតិមានខ្លឹមសារទាំងស្រុងដូចខាងក្រោមអនុវត្តតាមសេចក្តីជូនដំណឹងលេខ 07 ភិមភ័យចុះថ្ងៃទី 17 ខែមេសាឆ្នាំ 2020របស់គណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកនិងក្នុងគោលបំណងបង្កើនប្រសិទ្ធភាពក្នុងការទប់ស្កាត់និងកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍អគ្គិសនងការដ្ឋាននគរបាលជាតិសូមជូនដំណឹងដល់ប្រជាពលរដ្ឋដែលប្រើប្រាស់ផ្លូវនៅទូទាំងប្រទេសឲ្យបានជ្រាបដូចខាងក្រោមទី 1 កងកម្លាំងនគរបាលចរាចរណ៍ផ្លូវគោកនៅទូទាំងប្រទេស នឹងធ្វើការរឹតបន្តឹងអនុវត្តច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកដោយចាប់ផ្ដើមអនុវត្តអនុក្រឹត្យលេខ 39 អនុក្រឹត្យបកកចុះថ្ងៃទី 21 ខែមីនាឆ្នាំ 2017 ស្តីពីការផាកពិន័យអន្តការចំពោះអំពើល្មើសច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកចាប់ពីវេលាម៉ោង 00 ថ្ងៃ សុក្រ 10 កើតខែពិសាខ ឆ្នាំជូតទូស័កពុទ្ធសករាជ 2563 ត្រូវនឹងថ្ងៃទី 1 ខែឧសភាឆ្នាំ 2020 តទៅទី 2 កងកម្លាំងនគរបាលចរាចរណ៍ផ្លូវគោកនៅទូទាំងប្រទេសនឹងអនុវត្តច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកនិងអនុក្រឹត្យខាងលើប្រកបដោយស្មារតីទទួលខុសត្រូវតម្លាភាពស្មារតីគ្មានការលើកលែងនិងមានសិលធម៌ វិជាជីវៈព្រមទាំងឥរិយាបថថ្លៃថ្នូរទន់ភ្លន់និងមឹងម៉ាត់ទី 3 អគ្គសនងការដ្ឋាននគរបាលជាតិសូមអំពាវនាវនិងសំណូមពរយ៉ាងទទូចដល់ប្រជាពលរដ្ឋដែលប្រើប្រាស់ផ្លូវនៅទូទាំងប្រទេសចូលរួមសហការនិងគោរពច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកដើម្បីការពារអាយុជីវិតនិងទ្រព្យសម្បត្តិខ្លួនឯងផ្ទាល់និងអ្នកដទៃ ដោយស្មារតីទទួលខុសត្រូវខ្ពស់អាស្រ័យដូចបានជម្រាបជូនខាងលើសូមបងប្អូនប្រជាពលរដ្ឋទាំងអស់ជ្រាបជាព័ត៌មាននិងចូលរួមអនុវត្តបានព្រមព្រៀងគ្នាប្រកបដោយមនសិការភារកិច្ចក្នុងនោះដែរនេះមុននេះបន្តិចថ្ងៃទី 26 ខែមេសាឆ្នាំ 2020ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានចេញសេចក្តីជូនដំណឹង ស្តីពីឯកសារដែលត្រូវដាក់តាមខ្លួនជាប្រចាំនៅពេលកំពុងបើកបរដោយមានដូចជាទី 1 ប័ណ្ណបើកបរច្បាប់ដើមទី 2 លិខិតអាជីវកម្មចំពោះក្រុមហ៊ុនច្បាប់ដើមចំពោះឯកសារផ្សេងៗទៀតដូចជាកាតសម្គាល់យានយន្តកាតគ្រីអាចធ្វើការចម្លងដោយគ្រាន់តែបញ្ជាក់ពីអាជ្ញាធរដែនដី ដែលពាក់ព័ន្ធបាទហើយអត្ថបទព័ត៌មាននេះខ្ញុំបាទបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា